នៅបើជិះឡានហ្នឹងមិនសូវអីណាបើម៉ូតូវិញណាប្រាប់ញោមឯងនោះជាពិសេសអាសក់មិនតាន់ដោះហ្នឹងអត់សូវអីប្រមាណអាហ្នឹងយើងអាចជូតញាមកសែងអីជូតធ្លាក់បានតែបើដោះរៀងវែងវែងតិចតិចហ្នឹងនិយាយពីដីហុយជាប់ហុយជាប់នោះហ្នឹងមកហើយសាតាមមិនកក់សប៊ូតាមអាទឹកទេញោមសាក់យកកញ្ចក់ដៃទាញមកទៀងខ្វោកមកនិយាយពីពេញទាំងអស់កែច្រើនជាងបសក់ទៀតចឹងបាអាត្មា3ថ្ងៃងូតទឹកម្ដងហ្នឹងសើចអីសើចគេគេខ្សប់តាគេទៅខ្សប់ញោមអ្នកខមមិនថ្ងៃនេះសូមផ្ញើធោទេសនាជូនដល់ញោមញោមសម្លាញ់មានញោមនៅស្គុនកំពង់ចាមញោមនៅកោះកុងញោមនៅចាក់រេចាំទុនសាយញោមនៅប្រទេសមានជ័យមេប៉េអឹមមិញឃើញញោមស្រីចូលមើលមិញអ្នកផ្ញើធោទេសនានឹងជូនញោមញោមសម្លាញ់ចិត្តអាត្មាទាំងអស់គ្នាហើយញោមនៅអូស្ត្រាលីអីជាដើមផ្ញើជូនអស់ពីចិត្តពីថ្លោមពីសួតពីបេះដូងពីប្រមាថពីកាពះផ្ញើអស់ឲ្យលិញមើលមានសល់ហើយអ្នកណាជេរអាត្មាអត់មានផ្ញើឲ្យមួយទេញោមហើយផ្ញើជូនញាតិញោមទាំងអស់គ្នាសប្បាយចិត្តទាំងអស់គ្នាញាតិញោមណាអនុមោទនាធោទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងអឺឃើញទេដូចយ៉ាងនេះចប់ហ៎និយាយលេងសោះហ្នឹងបញ្ញាប់តែចប់ណាឥឡូវយើងចូលដល់ធោអាយើងបន្តទៀតចង់ប្រាប់ញាតិញោមថាយើងរស់នៅសប្តាហ៍ថ្ងៃនេះអាស្រ័យធាតុទាំង4ដីទឹកភ្លើងខ្យល់ធាតុរឹងគឺដីធាតុទន់គឺទឹកធាតុក្តៅគឺភ្លើងលហើយគឺខ្យល់ក្នុងខ្លួនយើងហ្នឹងមាន4ហ្នឹងបានអាស្រ័យរស់បានហ្នឹងបើ4ហ្នឹងតាបែកធាតុណាមួយអត់រស់កើតទេញោមញាតិញោមអ្នកស្លាប់មានធាតុភ្លើងហ៎អ្នកស្លាប់ធាតុទឹកក្តៅហ៎ក្តៅហ៎អត់ទេឃើញភ្លើងមួយរត់បាត់ហើយអ្នកស្លាប់មានខ្យល់ទេអាម៉េចបានអត់ខ្យល់ខ្យល់គេបូមយកដាក់តង់ឡានអស់ទៅទេអត់មានទេប៉ិននៅតែពីរទេនៅតែទឹកហើយនៅតែដីទេតែបើនៅទាំង4អត់ស្លាប់កើតទេអញ្ចឹងមែនទេឥឡូវញាតិញោមថាអឺគាត់នេះដូចលេងដឹងខ្លួនទេប៉ិនស្ទាបទៅដូចនៅក្តៅដល់នៅក្តៅគាត់ថាងអត់តាន់ស្លាប់ទេអញ្ចឹងមែនទេញោមតែបើស្ទាបទៅតិចលហមហើយទៅបាត់ហើយតាំងដឹងម៉ោងម៉ានទៅបាត់ហើយអញ្ចឹងមែនទេញោមអញ្ចឹងអាស្រ័យធាតុទាំង4ហ្នឹងហើយបើធាតុទាំង4ហ្នឹងនៅជាប់ផ្គុំគ្នាហ្នឹងរស់ហើយបើធាតុទាំង4ហ្នឹងបែកធ្លាយធាតុណាមួយអាហ្នឹងអេតេបេសោភៈកវីហើយគឺថាអត់នៅទៀតទេញាតិញោមស្លាប់គ្រប់គ្នាទាំងអស់និយាយទៅប្រមាណ100អ្នកហ្នឹងសុទ្ធតែអ្នកស្លាប់ទាំងអស់ហ្នឹងតែអាចារ្យក៏ស្លាប់ដែរដងចាន់នេះក៏ស្លាប់ដែរអ្នកមិនស្លាប់មានតែមួយគត់គឺឡុងចាន់ថាហ្នឹងមកសើចស្អីគេទៅរឿងពុតចឹងបើនៅម្នាក់ឯងបាក់ទៀតមកលងរងថ្ងៃទៅទាំងអស់គ្នាណាដោយលោកម្ចាស់លោកបានលើកឡើងពីវ័យទាំង3បឋមវ័យមជ្ឈមវ័យបច្ឆមវ័យប៉ុន្តែនៅក្នុងបរាភវសូត្រលោកសំដែងបែងចែកទៅមាន4ទៀតញាតិញោមមិនមាន3មាន4ញាតិញោមស្ដាប់មើលអាត្មារំ
ខមាំងបរាជីតោសបាំងទុតិយាំងបរាជីតោធនាំងតតយាំងបរាជីតោធម្មាំងចតបថាំងកង្ករេះសតិណែញាតញោមស្ដាប់វៃបឋមគេឲ្យស្វឹងប្រឹងប្រែងស្វះស្វែងរកចំណេះវិជ្ជាណែគេឲ្យសិក្សារៀនសូត្រវៃបឋមប៉ុន្តែមិនមែនសិក្សានឹងគិតតែពីរៀននៃអត់មានធ្វើបន់ធ្វើទៀតណាបើយើងឆ្លៀតបានធ្វើទៅតែបើថាយើងវាខ្ជិលតាមតណើអញ្ចឹងទៅឃើញទេវ័យទី1គេឲ្យស្វែងរកចំណេះវិជ្ជាហើយតើអត់មានចំណេះវិជ្ជាអត់ល្អទេញោមគេថាមនុស្សអត់វិជ្ជាដូចនេត្រាអត់ប្រស្រ័យមនុស្សអត់សេរីដូចចបៃអត់ដងយកលេងទៀតញោមចបៃអត់ដងដាញ់យ៉ាងម៉េចលឺសូត្រាងត្រាងចេះដាញ់វាមិនព្រោះនឹងតឲ្យដងចានីដាញ់មិនដឹងមនុស្សអត់វិជ្ជាដូចនេត្រាអត់ប្រស្រ័យអត់ប្រស្រ័យនឹងបានថាអាប្រស្រ័យអាខ្មៅព្រីកដាលនឹងភ្នែកនឹងណាហើយតអត់វិជ្ជាវាមើលអីក៏អត់ឃើញដែរឥឡូវញាតញោមមនុស្សអត់មានចំណេះវិជ្ជាកដាស10000មិនស្គាល់ផងមែនទេតើទិញស្អីគេបើគេអាប់ឲ្យប៉ុណ្ណាយកប៉ុណ្ណឹងជួនកាលឲ្យទាំងអស់គេថាអាប់លុយសិនអឺខ្ញុំស្មានដល់លុយនឹងគ្រប់ប៉ុណ្ណឹងមុំអាមិនបានគាត់មិនដឹងថាលុយនឹងកដាស់ប្រមាណមកពីគាត់អត់មានចំណេះវិជ្ជាវិជ្ជាអត់មានការចេះដឹងណាអញ្ចឹងតើអត់មានចំណេះវិជ្ជាដូចនេត្រាអត់ប្រស្រ័យអញ្ចឹងរស់នៅដោយគេដោយឯងដែរប៉ុន្តែលោកឲ្យឈ្មោះថាដូចជាងងឹតភ្នែកទាំងពីរអាមិនបានភ្នែកមើលឃើញដែរដូចជាងងឹតមកពីអត់មានវិជ្ជាអញ្ចឹងវិជ្ជាចំណេះចេះដឹងហ្នឹងខ្លាំងណាស់ញោមហើយវិជ្ជាហ្នឹងមាន5និយាយដោយសង្ខេបញាតញោមចង់ចេះមួយណាអាត្មាប្រាប់ទី1យុទ្ធវិជ្ជាវិជ្ជាចម្បាំងវិជ្ជាចម្បាំងហ្នឹងដូចជាកាប់ដាវកាប់លំពេងបាញ់ជាពីមកៅស៊ូអានេះសើវិជ្ជាបាច់សើទេជាពីមកៅស៊ូអីហ្នឹងបើមិនចេះបាញ់ត្រូវខ្លួនឯងវិញអាខ្លះគេបាញ់ឲ្យចេះអាខ្លះដាក់ដងមកនេះទៅទាញមកចេះវិញមានអាក្មេងមួយដែរវាបាញ់វាដាក់ដងមិនដៅទ្រូងវាហើយវាទាញចេះម៉ែនទ្រូងឌុះចុកបកាយនូនូបអត់បានទេអានឹងសត្វត្រូវរៀននឹងអស់ឃើញទេយុទ្ធវិជ្ជាវិជ្ជាចម្បាំងដូចជាបោកក្របបែកដាក់មីនតោនឹងខ្ទូសវាអញ្ចឹងណាណាបាញ់កំភ្លើងអញ្ចឹងណាដូចក្របបែកអីមិនចេះបោកដល់ក្បែរម៉ែឯងងប់នឹងម៉ែនឹងអ៊ំនឹងទៀលហ៎ចឹងមែនទេយុបមេធំអានឹងវាត្រូវតែចឹងហើយបើគេចេះគេបោកឆ្ងាយទាំងនោះអត់អីទេនិយាយទៅគ្រប់ចំណេះវិជ្ជាទាំងអស់យុទ្ធវិជ្ជាវិជ្ជាចម្បាំងយន្តវិជ្ជាវិជ្ជាគ្រឿងចាក់ដូចជាឡានដូចជាម៉ូតូឃើញទេឡានម៉ូតូធ្វើកង់ធ្វើអីហ្នឹងគ្រឿងចាក់ហ្នឹងបើអត់មានចំណេះវិជ្ជាក៏អត់បានដែរដូចយន្តហោះអីហ្នឹងញាតិញោមដែរជិះយន្តហោះទេដែរទេដែរទេចង់ជិះទេអឺចង់បើចង់ជិះវត្តណាមានបច្ចុះសីមាយន្តហោះទៅហើយអាហ្នឹងស្រួលណាស់ញោមតាមជុំ500 3ជុំ1000អីហ្នឹងស្រួលណាស់អាហ្នឹងហោបាច់ញ៉េទេតើមិនជាប់ធ្លាក់សក់អាណាខ្លាលហ្នឹងលាក់ងាប់មូលនោមអស់ហ្នឹងប៉ណ្ណាអឺគល់ស្អីអាហ្នឹងស្រួលខ្លួនយកងាប់ហ្នឹងអឺដូចដែលជិះហ្នឹងជាថាវិលអាហ្នឹងស្រួលណាស់ញោម
បើថាមើលញោមណាដែលម៉ែម៉ែចាស់ចាស់មិនដែលស្គាល់ជាតិយើងហោះអីខែបច្ចុប្បន្នសីមាអីវត្តណាមានអីដឹកគាត់ទៅដល់អស់តែ5000ទេស្រួលខ្លួនបែក7 8ផ្ទះនៅជើងដើរទៅបងចុះមកវិញណែហើយបានបំកាប់មុខញោមផ្ទះនៅជើងដើរទៅបងហើយតាហូបអីហើយឡើងជិះយន្តហោះមកវិញអស់ញោមស្រួលតែបាយន្តហោះមែនទេហ្នឹងក៏ក្រានបាដែរញោមបាទអាត្មាស្ដាយអូយស្ដាយញោមគិតទៅថៃដូចជា4ត្រឡប់ទេ6ត្រឡប់ហ្នឹងថៃយន្តហោះអីឥណ្ឌាកាលទៅកាលទៅមើលដូច6ត្រឡប់គាត់ជិះយន្តហោះ6ត្រឡប់ប៉ុន្តែសោកស្ដាយបំផុតគេជិះយន្តហោះគេបានបត់ជើងលើយន្តហោះអាឯងនេះកូននោមចង់ងាប់កំហៀនទៅញោមចាំដឹងតែខ្លាចតែឯងនោមទៅវាធ្លាក់ទៅក្បាលមនុស្សនៅក្រោមម៉ែទប6ម៉ោងចង់ងាប់ទប់អើយទប់ហើយចាស់គាត់ថាចុះឲ្យគេចេះចូលចូលប្រគន់នេះចាំបើធ្លាក់លើរបងផ្ទះគេគេមិនជេរម៉ែហើមពោះដែរហើយអាចចូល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 អាត្មាចេះគិតអឺដូចមិនហ្នឹងកូនមកវណ្ណមិនហេទុកមុខឡើងស្វាយទុកពេលមុខឡើងភ្នែកចង់លឿងអីអាហ្នឹងទុកអត់បានទេញោមអត់បានទេងាប់ដល់ឡាពេលមកវិញនឹកឃើញទៅអត់បានទេទុកមិនបានទេក៏ថយទៅបត់ជើងតូចគាត់ណបត់ជើងតូចហាក់បោះទុកសัตว์ណាភាសាលោកព្រោះសัตว์វាកើតទុកបើយើងបោះទុកសัตว์បើមិនបោះទុកសัตว์ទេសัตว์វាកើតទុកវាមិនសុខចិត្តតែវារើងាប់បថុយចូលទៅម៉ែហើយគាត់ណបត់ជើងហើយចុចទឹកគេគាត់ណចុចសូវូបឯងនេះផ្អើលជន់ណតិចបែកយន្តហោះជាគិតតិចបែកយន្តហោះងាប់អស់គ្នាអីជាគិតអឺក៏ដល់អានេះកំតិចចោលហ្មងញោមអត់មានអត់មានកន្លែងទុកកំតិចទៅជាផ្សែងទាំងអស់ហ្មងអត់បានទេញោមទាំងទឹកទាំងកាកទៅអស់អត់មានសល់ទេប៉ុន្តែអាពេលចុចទៅសុំវូបឯងជួយយន្តហោះតិចបែកទៅគឺយ៉ាងងាប់ញោមចាំយកល្អយាយមានអាករងទឹកសុតអាដបទឹកសុត2លីត្រអីតាមខ្លួនល្អជាសើចស្អីយាយៗណាគេនិយាយឲ្យស្ដាប់ទៅឯងចូលយោឯណាណាអញ្ចឹងបានថាគ្រឿងចាក់ហ្នឹងឃើញណាយន្តវិជាយុទ្ធវិជាវិជាចម្បាំងយន្តវិជាវិជាគ្រឿងចាក់គ្រឿងចាក់ហ្នឹងដូចជាឡានម៉ូតូយន្តហោះហ្នឹងអត់មានយមនៃវិជាធ្វើអត់បានហោះទេហោះធ្លាក់ហោះធ្លាក់ឥឡូវឃើញណាអទី3វិជ្ជវិជាវិជាពេទ្យសំបីតែពេទ្យហ្នឹងក៏ត្រូវមានចំណេះវិជាដែរមានពេទ្យខ្លះខំអាត្មាតរថ្ងៃហ្នឹងអាត្មានិយាយថាពេទ្យបើគេរៀនមានឯកទេសវាល្អចេញមកបើកប៉ាម៉ាស៊ីវ៉ាត់លក់ដាច់មួយហឹងដូចជាគ្រូពេទ្យគាត់មានបទពិសោធន៍ដូចជាញោមពេទ្យផល្លានៅសៃវ៉ាផ្ដាសាយអីបានកប់ចាក់មិនយកលុយឥឡូវជួយផ្សាយហោគាត់តិចហើយពេទ្យថ្មីលីហួរហ្នឹងក៏អត់យកលុយដែរជួយផ្សាយហោគាត់ទេណាអឺនឹងគេមានបទពិសោធន៍និយាយពីមនុស្សញោមដូចប្រវាស់ដៃគ្នាអាម៉េចបានគេចូលចិត្តមកពីច្បាស់លាស់ឃើញមានសញ្ញាបត្រទទួលស្គាល់អីត្រឹមត្រូវហើយសំប្រកបរបស់គាត់ចឹងមែន
ហើយពេលខ្លះនឹងមិនចេះស្អីម៉ែហើយចំនួនហ្នឹងដាក់4000បានធ្វើពេកហ្នឹងហើយតើបើកប៉ាមស៊ីស្អីគេអេបតោកសរុបមកគេឈឺលើដើមចុះបតោកចុះបតោកឡើងឲ្យយកទឹកសពបតោកមិនងាប់គេទៅហើយហើយស្អីណាស់ស្អីពេកមជ្ឈុំនេះមិនពេកបឋមមិនពេកមជ្ឈុំដល់ឡពេលគេឈឺគេចេះលឺពេកផងភូមិយើងមានពេកមួយមួយបើទៅតើអូយកូននិយាយនេះបានធ្វើពេកទេវិញអញតោឲ្យតោតោក្មួយឈឺនេះឈឺនោះផ្សំឲ្យលេបឈឺអត់ដែលចាក់ថ្នាំចាក់ឲ្យនៅឈឺលើលើមុនម៉ែអាចបាត់ទ្វារប្រាវមានអាណាចូលចាក់ទៀតកុំចេះហ៊ានណាមិនមន់ទេមនុស្សឃើញទេអ្នកមានឯកទេសក៏ដោយតែផ្លត់ស្នៀតម្ដងមកកាលបាត់ឆ្នាំងហ្នឹងកាត់គូឆ្នាំងឡើងលើអត់មានបាយហូបទៀតទេព្រោះគេមិនមកអញ្ចឹងមែនទេដូចគេចំណាំនិយាយថាម៉េចអឺជីវិតអ្នកបួសក្រៀមជីវិតអ្នកបួសក្រៀមក្រៀមគេថារកស៊ីខ្ពស់បារាំងរកស៊ីខ្លាំងចិនជាពាក់គេរុំកតុយក្បិនខ្មែរបកែគួយមិនបាច់ព្រួយលាវរកស៊ីកាទៀវយូនរកស៊ីក្បួនសៀមរកស៊ីក្រៀមក្រៀមលោករកស៊ីនឹងរោគពេទ្យរកស៊ីខ្លែមិនឆ្អែតគឺអ្នកផឹកសាសអនឹងហើយអ្នកផឹកសាសអគោ3ក៏ខ្លែមិនឆ្អែតដែរតែជុំគ្នាហើយពេទ្យគឺអ្នកកើតរោគទៅរកពេទ្យហើយបើសិនជាទៅឲ្យពេទ្យព្យាបាលសម្រាប់រោគនឹងបានអានឹងជោគជ័យលើក្រោយគេទៅត្រៀបត្រាហើយបើទៅម៉ាសាបរាជ័យម៉ាសាបរាជ័យគេនិយាយតគ្នាគេថាឈឺខ្ញុំទៅពេទ្យណាពេទ្យនឹងអូយកុំទៅអីកូនខ្ញុំទៅថ្ងៃមុនជិតងាប់ណាបាត់ផ្លូវបាត់ចាំមែនទេញាតិញោមអញ្ចឹងរបស់ដែលល្អដែលបរិសុទ្ធដែលត្រឹមត្រូវមិនបាច់ខ្វល់ទេញាតិញោមមិនបាច់ប្រកាសយហោខ្លាំងទេបើហៅតន្តិចបានតែយូរទៅគេតាមឯងមើលដោយសារអីដោយសារតែវាច្បាស់លាស់វាត្រឹមត្រូវមកលាស់ហើយมันខ្វះទេអតិថិជនអញ្ចឹងមិនថាវិជ្ជវិជាវិជាពេទ្យទី3អាហ្នឹងក៏ត្រូវរៀនដែរក៏ត្រូវមានដែរចេះឲ្យច្បាស់ទី3នៃទី4នៃតវិជាវិជាច្បាប់រដ្ឋច្បាប់រដ្ឋបាលច្បាប់អីហ្នឹងឃើញទេប៉ូលីសចរាចរណ៍អីហ្នឹងសອບគ្រប់បែបយ៉ាងទាំងអស់ដឹកជញ្ជូនអីសອບគ្រប់ហ្នឹងស្អាតច្បាប់ទី5ខ្សែត្រវិជាបានន័យថាវិជាកសិកម្មស្រែចម្ការច្បាប់ដំណាំអ្នកសូម្បីតែធ្វើស្រែចម្ការហ្នឹងក៏ត្រូវមានចំណេះវិជាដែរបើអត់ចំណេះវិជាឧបមាតាមហាមហតាគេអ្នកចេះដឹងគេយល់ត្រូវដាក់ថ្នាំអីថ្នាំអីបានវាកើនផលច្រើនគេសិក្សាគេយល់ដឹងគេធ្វើទៅវាបានច្រើនមែនដីខ្លះមហតា8តោនគេធ្វើបាននៅស្រុកខ្មែរណាខ្លះទៀតអត់បានយល់6តោនទេខ្លះទៀត7តោនទេដែលគេច្បាស់មែនទេបាន8មហតហើយ10មហតទៅឯណាញាតិញោមណាມັນក្រាន់បើហើយបានស្រូវឡើងថ្លៃប៉ះរមកគីឡូ1100អីទៅມັນគ្រប់ទឹកចឹងមែនទេលក់ប្រឹបប្រឹបទៅឲ្យជីឲ្យថ្នាំឲ្យថ្លៃជួលដីគេទៅម៉ែມັນសល់100000ហើយ100000បែងចែកទៅចាក់ទុយលេខគេយកពាក់ថ្ងៃមុន30000សល់7ហើយ7ជុំជុំគ្នាទៅលេងស៊ីគូទឹកក្ហមចុះឡើងចុះឡើងມັນសល់2ទៅអមឡើងណាអញ្ចឹងបានថានឹងគាត់ណាផ្ដាំបញ្ញាញាតញោមអញ្ចឹងទេណានឹងទី1គឺថាវ័យទី1ឲ្យស្វែងរកចំណេះវិជ្ជាទី2ស្វែងរកទ្រព្យសម្បត្តិតើមានចំណេះវិជ្ជាមានទ្រព្យសម្បត្តិហើយតើមានទ្រព្យសម្បត្តិអ្នកណាមិនរាប់រងអញ្ចឹងមែនទេញាតញោមណែញាតញោមពិចារណារឿងអ្នកមានដូចអំពៅអញ្ចឹងណាញាតញោមពិចារណាបន្តិចអំពៅអើយអំពៅ
រសផ្អែមមាននៅគេតែងរាប់អានកាលណារសផ្អែមលហែមចេញចាក់ប្រាណនោះគេសន្និដ្ឋានទុកជាសម្រាមអំពៅរសជាតិផ្អែមដោយមនុស្សនៅមានទ្រព្យចឹងមែនទេញោមធម្មតាអំពៅតែផ្អែមគេទៅពីមែនទេតែអស់ផ្អែមអាណានៅទៅពីអីទៀតគេថាកូនមិនខ្ជាក់ចោលទេអស់ជាតិផ្អែមឯងកូនខ្ជាក់ចោលខ្លាចក្មេងវាលេបហ៎កូនមិនខ្ជាក់ទៅលូខ្វេះឯងទៅធ្លាក់ខ្វេះកាអំពៅនឹងចោលអាមិញព្រមលេបទាំងអស់តាមអំពៅគេស៊ីតែទឹកទេគេលេបតែទឹកទេវាផ្អែមកាវាគេអត់លេបទេយ៉ាងណាមិញមនុស្សយើងគណៈដែលមានទ្រព្យសម្បត្តិនិយាយពីញាតិម្បាច់ទេមានអាសន្នអន់ក្រអីគ្រាន់តែហាមាត់បន្តិចមកផ្អើលទឹកផ្អើលដីអ្ហ្មិចបានកជោចិត្តគាត់នឹងតែមកមានអីស៊ីឯងព្រោះសបោះផ្ទះគាត់ចឹងតែចាំមើលដល់ទៅឯងធ្លាក់ខ្លួនវត្តញ៉ែពីបាត់ណាម្ដង2ម្ដង3ម្ដង2ម្ដង3ហើយខ្លះជាថាឲ្យចុះកាមុននឹងគេរាប់អញមកម៉េចវើយឥឡូវទៅឥឡូវនោះដល់តាំងប្តីអញស្លាប់មកនឹងទ្រព្យសម្បត្តិអញមិនសូវមានឥឡូវម៉េចក៏អត់មានញាតិអញ្ចឹងគ្មានអ្នកណាមកអញ្ចឹងចឹងបានថាអ្នកស្រឡាញ់យើងច្រើនតែអ្នកស្មោះយើងដូចជាមិនច្រើនទេស្ដាប់តោះនេះញាតិញោមនៃហ្នឹងអាអ្នកស្មោះមួយយើងដែលថាស្មោះមកមិនប្រកាន់ថាមានមិនប្រកាន់ថាក្រស្រឡាញ់យើងស្មោះរាប់យើងស្មោះវាមិនសូវជាមានទេតែបើអាស្រឡាញ់យើងឃើញយើងសបោសបាយហ្នឹងដូចច្រើនអញ្ចឹងបានអារឿងមេខ្លៅអាត្មានិយាយបន្តិចនិយាយរឿងមេខ្លៅដឹងនៅឯណាខ្លះហ្នឹងមេខ្លៅកាលឯងមិនទាន់មានឈ្មោះបោះសំលេងបុះហើយនឹងគ្មានអាណាមើលមុខដើមស្រួលគេមើលមុខក៏ជិះម៉ូតូក៏សេពមិនអឺដល់ឯងដល់តែពេលមានឈ្មោះបោះសំលេងបន្តិចអីលោកហ្នឹងក្មួយអញលោកនោះក្មួយអញរាប់ចុះរាប់ឡើងអូអោលោកជាទួតមួយអញហើយលោកហ្នឹងត្រូវអូជាទួតមួយក្មួយជាទួតមួយអញស្អប់ចង់និយាយស្អប់អ៊ុំម៉ែមែនណាចឹងចឹងអីអាងកាលឯងគ្មានអីស៊ីនឹងគ្មានស្គាល់អីបន្តិចហើយអាត្មាអត់ទេអាត្មាចាំមុខច្បាស់មកណាអ្នកនិយាយដើមអាត្មាហ្នឹងចាំមុខច្បាស់មកណាបាទទៅទេសនានៅភូមិណាអ្នកនិយាយដើមអាត្មាដើរនៅនេះរត់មុនគេមកក៏ថ្វាយគុំជាប់ញាត់ទៅផ្ទះបន្តិចចូលគោគ្មានណាចូលគោខ្ញុំស្ដាប់លោកសិនអត់អីទេនឹងដាក់នៅផ្ទះកលឺដែរណាប្រយបាទព្រោះខ្លាចឡងចាន់ថាតួខ្មាស់គេកដាលរោងបននោះនេះព្រោះលោកនេះមានដូចដងចាន់នីណាដងចាន់នីអត់ហ៊ាននិយាយខ្លាំងខ្លាំងឯងខ្លាចគេខឹងឡងញ៉ាន់ថាអត់ទេទៅមកដំណើរនឹងសិនឡងចាស់បនគេទេមកហើយណាណានៅស្នាយពុលស្នាយពុលញោមមកក្រេទៀតនៅស្នាយពុលយ៉ាគេម៉ោង3ឥឡូវ3ជាងកណានិយាយកាត់កាត់នឹងអាលជាប់ណាអញ្ចឹងទី2ស្វែងរកចំណេះវិជ្ជាដល់ទី3នេះស្វែងរកធัวស្វែងរកធัวនេះញាតិញោមអានេះបើយើងនិយាយទៅតាមវ័យណាបើថាយើងក្មេងយើងធ្វើបំកើតអីមិនកើតណានេះយើងនិយាយតាមនៃធัวហ្នឹងអញ្ចឹងដល់ពេលទី3គឺស្វែងរកធัวស្វែងរកធัวបានន័យថាឲ្យធ្វើបំឲ្យទានចម្រើនមេត្តាភាវនាសពគ្រប់បែបយ៉ាងអញ្ចឹងដល់អាទី4នេះអាបតកទឹកអាហ្នឹងស្វែងរកអីក៏មិនឃើញដែរអាហ្នឹងចាប់តបខាងកង្កេរសតិណាអាវ័យទី4អាបតកទឹកនោះណាខ្លះហ្នឹងដល់អាពេលបតក់ទឹកហ្នឹងបានសវេសវាកូនអើយយក20000ចូលបុណ្យឲ្យម៉ែផងណាអាហ្នឹងកាលពីដើររួចអត់ធ្វើណាចង់អាណាធ្វើបុណ្យធ្វើទានណាខ្វល់អញខ្វល់អញជឿបុណ្យជឿបាបអីគេទេសិលក៏មិនសមណាដល់អាពេលខ្លួនឯងហ្នឹងគឺថា
ដេកលើកតែលមែនទេអូធ្វើឯងសវេសវាសវេសវាសពគ្រប់បែបយ៉ាងទាំងអស់អាហ្នឹងអត់ប្រយោជន៍ទេញាតិញោមនឹងសូមឲ្យញាតិញោមទាំងអស់គ្នាពិចារណាប៉ុណ្ណឹងដូចបែកញើសដល់ញោមថ្មងអានេះណានេះគ្រាន់តែផ្ដាំផ្ញើញាតិញោមប្រមាណប៉ុណ្ណេះទេខ្ញុំកណាមិនសម្ដែងទៀតទេហើយព្រះមហាដុងចន្ទីសម្ដែងហើយក៏បញ្ចប់ពធទៅព្រោះម៉ោង 3:38 ហើយពិចារណាហើយដែរខ្ញុំកណាចូលរួមសម្ដែងប្រមាណប៉ុណ្ណេះលើលោកខ្វះខាតណាមេត្តាបំពេញមិនផ្លែមអនុមោទនីសូមអនុមោទនីគណៈទានសូមអរប្រគុណចំពោះប្រគុណម្ចាស់ថេរបញ្ញោឡុងចន្ទថាដែលបានចូលរួមប្រកាសសម្ដែងនៅពធទេសនាឃើញថាប្រគុណម្ចាស់ក៏បញ្ញាប់អាត្មានឹងក៏បញ្ញាប់ដូចគ្នាអញ្ចឹង50នាទីណាញោមណា50នាទីនឹងពធទេសនាក៏មិនបានជាវែងប្រមាណសូមអធិស្ឋានដល់ពជាពុទ្ធបរិស័ទលោកយាយលោកតាបងប្អូនប្រុសស្រីនៅក្នុងគណៈពេលនេះផងរាល់ការប្រកាសសម្ដែងខុសឆ្គងត្រង់ចំណុចណាបើកលៃណាល្អចាំយកហើយកលៃណាមិនល្អបោះចោលទៅណាញោមណាអនុមោទនីប៉ណ្ណឹងព្រោះទេញោមប្រគុណម្ចាស់ចន្ទថាសម្ដែងមិញព្រោះទេហើយលោកទេម៉ោងម៉ានរយយកម៉ោងម៉ានម៉ោង7វិជុអាត្មាម៉ោង7យកបើនឹងសម្ដែងពធព្រោះជីវិតរបស់យើងមិនថាវ័យណាទេគឺយើងត្រូវតែសន្សំនៅសេចក្តីល្អមិនថាវ័យណាបឋមអវ័យមជ្ឈមអវ័យបច្ឆមអវ័យទេត្រូវតែស្រឡាញ់ខ្លួនត្រូវតែខំនាំគ្នាសន្សំនៅសេចក្តីល្អដើម្បីបានជាទីពឹងជាទីរលឹកសម្រាប់ទៅកាន់បរលោកខាងនាយព្រោះបុណ្យកុសលនេះគឺជាឈ្មោះនៃសេចក្តីពីព្រោះយើងអត់ដឹងថាជីវិតរបស់យើងនឹងមាននៅក្នុងថ្ងៃស្អែកទេអត់ទៀងប្រគុណម្ចាស់ចន្ទថាខ្ញុំកណាក្តីសិតទៅអត់ទៀងទាំងអស់មកដូចអ្នកម្នាងអីគេញោមអុកផល្លានោះអ្នកម្នាងធ្វើដំណើរពីម្ពិញទៅបសីអនុទៅជួបគ្រូថ្នាក់កាលពីថ្ងៃទី17ប្រហែលថ្ងៃមុនស្លាប់បានសោយទីបង្គួតសោយព្រះវេលាល័យស្លាប់ទៅបានបើញាតញោមញាតញោមញាតញោមបើអ្នកម្នាងដឹងតែស្លាប់ចឹងគាត់ទៅហើយគាត់ធ្វើដំណើរតាមឡានទេដោយសារតែអត់ដឹងមុនមែនឬមិនមែនញាតញោមជីវិតអនិមិត្តកាំងជីវិតរបស់យើងអត់មាននៅនិមិត្តទេជីវិតរបស់យើងអត់មាននៅនិមិត្តតតែសោះពុទ្ធបរិស័ទលោកយាយលោកតាបងប្អូនប្រុសស្រីទាំងឡាយមើលដោយជានាងទេពធីតាផ្កាណនងនាងនឹងក្រណាស់ញោមឯក្រីក្រលំបាកវេទនាតែចិត្តរបស់នាងអត់ក្រទេក្រទ្រពក្រមិត្តក្រប្រាក់មានពិតរហូតសូមទានក្រនោះមិនថ្វីតាមព្រះទូមានក្រចិត្តក្រញៀនទៅជាការក្រដល់ក្រៃលែងប្រគុណម្ចាស់ចន្ទថាសម្ដែងបើយើងមានវិជាមានទ្រពបើមានទ្រពហើយសបោគេស្រឡាញ់សបោមិត្តតែអ្នកខ្លះមានទ្រពប៉ុន្តែអឺញាតញោមញាតញោមហើយញោមណាស់មិននៅណាស់ញោមណាស់ឆ្លើយកណាលញោមណាស់អត់ឆ្លើយអីលេងហើយអ្នកខ្លះមានទ្រពហើយមើលងាយអ្នកក្រអញ្ចឹងញោមស្រឡាញ់ចូលចិត្តទេចូលចិត្តទេអត់ទេ
ញោមមួយនោះជិះឡានទំនើបលេងទៅបុកគេអាគេជិះត្រូវគាត់ជិះកង់ខ្លួនឯងជិះឡានទំនើបហើយបុកគេហើយចោះទៅវាយអ្នកត្រូវទៀតអាគេជិះកង់ជិះម៉ូតូគ្នាក្រខ្លួនឯងអ្នកមានទ្រព្យសម្បត្តិហើយជិះខុសច្បាប់ចរាចរណ៍ហើយទៅវាយគេអ្នកត្រូវទៀតមានទ្រព្យសម្បត្តិចឹងមិនមែនជាការតម្កល់ខ្លួនទុកដោយប្រប័យទេការតម្កល់ខ្លួនទុកដោយប្រប័យមានន័យត្រូវយល់តម្កល់យ៉ាងណាមិនមែនមានទ្រព្យយោស័កបរិវារឬអួតលោឡាសង្ហាបានឈ្មោះការដែលយើងតម្កល់ខ្លួនមិនពួនធ្វើបាបខ្លួនមិនចេះចាបាបកម្មបាបគ្រោះជីវិតនៅរស់ត្រូវតែខំធ្វើបុណ្យខំធ្វើបុណ្យនាងទេពធីតាផ្កានណោមពុទ្ធបរិស័ទទាំងឡាយក៏នឹងមានសទ្ធាបេះផ្កានណោមត្រីនោះទៅបូជាព្រះសារីរិកធាតុនៅវត្តហ៎នៅពេលដែលនាងដើរធ្វើដំណើរតាមផ្លូវបានផ្កានណោមត្រីនឹងសប្បាយណាស់សប្បាយរីករាយបិតិបមោជៈធ្វើដំណើរអត់តន់ដល់វត្តផងពុទ្ធបរិស័ទលោកយាយលោកតាទាំងឡាយស្រាប់តែមេកោទៅនឹងកើតកោនឹងជួលនាងស្លាប់នៅពាក់កណ្ដាលផ្លូវទៅបាត់ជួលនាងស្លាប់ទៅបាត់អត់តន់ដល់វត្តផងតែមរណាសន្នកាលមរណាសន្នជីវ័នកាលដែលនាងហ៊ាននឹងស្លាប់នាងនឹកឃើញឯកែនឹកឃើញការបូជាបុណ្យនឹកឃើញបូជាបរតនត្រៃបូជាផ្កាទៅដល់ព្រះសិរីរកធាននាងនឹកឃើញសប្បាយណាស់ញោមសប្បាយនឹងបុណ្យអញ្ចឹងពេលដែលនាងស្លាប់ទាំងសបាយបុណ្យស្លាប់ទៅក៏បានទៅកើតឋានសួគ៌ទេវលោកសំងៃនាងទៅកើតឋានសួគ៌នោះដោយអំណាចការជ្រះថ្លាជាមួយនឹងបុណ្យកុសលពីព្រោះជីវិតយើងស្លាប់ទៅមិនអាចយកអ្វីទៅជាមួយបានទេមានតែបុណ្យមានតែកុសលគឺជាសារណៈជាទីពឹងដ៏ប្រសើររបស់សត្វផ្លាស់លោកទាំងឡាយសូមអនុមោទនាក្រាបទានព្រះធម៌ទេសនាសំដែងក្រៃពីរវាងខ្ញុំកណាថ្មាភិបដុងចន្ទនេះជាមួយប្រគុណម្ចាស់ឡុងចន្ទថាក៏ដល់ពេលវេលានឹងបញ្ចប់អាត្មាចេញពីនេះទៅជ្រៃលាស់ខេត្តកដាលចេញពីជ្រៃលាស់ទៅបាទីខេត្តតាកែវចឹងងាយនេះនៅពីកន្លែងទៀតបើចឹងពុទ្ធបរិស័ទដែលយកចិត្តទុកដាក់ស្ដាប់ពធទេសនាការសំដែងពធទេសនាក៏ដល់ពេលវេលានឹងបញ្ចប់តែប៉ុណ្ណេះទៅចុះមុននឹងបញ្ចប់សូមប្រមៃប្រមូលកងការមហាកុសលឧទ្ទិសកុសលទៅដល់ពុព្វបរមពុព្វការីជួនពិសេសគឺលោកឧបាសកហ៊ុំស្រីឧបាសិកាខុនលោកសូមញោមមកអនុមោទនានៅបុណ្យកុសលមហាកុសលដែលកូនចៅទាំងឡាយដែលបានធ្វើបុណ្យឧទ្ទិសកុសលជូនទៅដល់នៅក្នុងគណៈពេលនេះម្យ៉ាងទៀតក៏សូមប្រគេនពរទៅដល់ព្រះករុណាប្រគុណម្ចាស់ជូនពរទៅដល់ប្រជាពុទ្ធបរិស័ទអាជ្ញាធរដែនដីមន្ត្រីរាជការអ្នកមុខអ្នកការកងកម្លាំងប្រដាប់អាវុធយុវជនយុវតីកុមារាកុមារីបងប្អូនប្រុសស្រីកម្មករកម្មការិនីជួនរួមជាតិរួមសាសនាទាំងឡាយដែលយកចិត្តទុកដាក់ស្ដាប់នៅព្រះសទ្ធម្មនិវិសេសទេសនាសូមឲ្យបានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈតលៈអនាគតកាលពុទ្ធបរិស័ទបានរួចចាក់ទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់រូបកំបីឃ្លៀងឃ្លាតប្រៃคลายទៅជាបការៈដតីឡើយសូមអនុមោទនាអនុមោទនាបុណ្យសូមអនុមោទនាមហាកុសល
អាយ៉ាងធម្មទេសនាព្រះធម៌ទេសនាសំដែងថ្លាថ្លៃនៅក្នុងកម្មវិធីបុណ្យគម្រប់ខួប3ឆ្នាំឧទ្ទិសកុសលទៅដល់លោកឧបាសកអ៊ំស្រេងពិធីបុណ្យនេះប្រារព្ធធ្វើឡើងនៅថ្ងៃសៅរ៍11កើតក្នុងខែបឋមាសាទឆ្នាំចសម្រិទ្ធ